ពិតជាគ្រោះថ្នាក់ដល់សុខភាពណាស់ម្សៅរំដេងคล้ายៗចែកចាយពេញទីផ្សារនិងរោងចក្រនៅវៀតណាមត្រូវបានបង្ក្រាបបាក់និញអាញាធរវៀតណាមបង្ក្រាបទីតាំងផលិតម្សៅរំដេងคล้ายៗដែលយកមើមចេកមកកិនលាយជាមួយថ្នាំជ្រលក់ពណ៌ក្រណាត់ដែលជាសារធាតុគីមីហាមឃាត់ដាច់ខាតក្នុងចំណីអាហារម្សៅរំដេងคล้ายៗសម្រាប់ប្រឡាក់សាច់ទាំងនេះត្រូវបានចែកចាយលើទីផ្សារនិងផ្គត់ផ្គង់ទៅតាមរោងចក្រក្នុងចំនួនរាប់តនមកហើយអាញាធរខេត្តបាក់និញទើបតែបានវាយខ្នោះម្ចាស់សិប្បកម្មផលិតម្សៅរំដេងម្នាក់ក្រោយពីស្រាវជ្រាវរកឃើញការពិតថាម្សៅរំដេងទាំងនោះគឺជាម្សៅរំដេងคล้ายៗដែលពោពេញទៅដោយសារធាតុគីមីបង្កហានិភ័យមហារីកខ្ពស់បំផុតដល់អ្នកបរិភោគជាក់ស្ដែងនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2026នគរបាលសេដ្ឋកិច្ចនៃស្នងការដ្ឋាននគរបាលខេត្តបាក់និញបានសម្រេចចាត់ប្រកាន់និងឃាត់ខ្លួនបុរសខាងលើដែលមានឈ្មោះងុយយ៉ិនវ៉ាន់វិនពីបទរំលោភលើបទបញ្ញត្តិសុវត្ថិភាពចំណីអាហារយ៉ាងធ្ងន់ធ្ងរតាមចម្លើយសារភាពរបស់ជនសង្ស័យរូបនេះបានឲ្យដឹងថាចាប់តាំងពីឆ្នាំ2024មករូគេបានដើរទិញមើមចេកស្រស់និងរំដេងពីអ្នកភូមិយកមកកិនលាយគ្នាដើម្បីកាត់បន្ថយដើមទុនផលិតនិងកើបប្រាក់ចំណេញបានច្រើនដើម្បីឲ្យម្សៅរំដេងคล้ายៗនេះមានពណ៌លឿងស្រស់ឆើតឆាយស្រដៀងនឹងរំដេងសុទ្ធនិងទុកបានយូរជនសង្ស័យបានលួចប្រើប្រាស់សារធាតុគីមីហាមឃាត់ដ៏គ្រោះថ្នាក់ចំនួន2ប្រភេទគឺល័ខពណ៌លឿងជាប្រភេទថ្នាំជ្រលក់ពណ៌ក្រណាត់និងក្រដាសដែលជាសារធាតុគីមីឧស្សាហកម្មសារធាតុនេះត្រូវបានអ្នកវិទ្យាសាស្ត្របញ្ជាក់ថាជាភ្នាក់ងារបង្កហានិភ័យជំងឺមហារីកខ្ពស់បំផុតនិងត្រូវបានហាមឃាត់ដាច់ខាតមិនឲ្យប្រើក្នុងចំណីអាហារម្សៅខាត់សសូដ្យូមហ៊ីដ្រូស៊ូលហ្វីតជាសារធាតុដែលមានប្រតិកម្មគីមីខ្លាំងដើម្បីរក្សាផលិតផលទាំងនោះកុំឲ្យរលួយនិងអាចរក្សាទុកបានយូរនៅក្នុងប្រតិបត្តិការបង្ក្រាបនេះកម្លាំងនគរបាលសេដ្ឋកិច្ចបានរឹបអូសម្សៅរំដេងคล้ายៗដែលជាផលិតផលសម្រេចបានចំនួនជិត2តោនអ្វីដែលគួរឲ្យបារម្ភបំផុតនោះគឺក្នុងមួយថ្ងៃទីតាំងនេះចែកចាយផលិតផលដែលពោពេញទៅដោយសារធាតុគីមីពុលទាំងនេះប្រមាណជាង300គីឡូក្រាមទៅកាន់គោលដៅធំៗដូចជាមួយផ្សារបោះដុំនិងផ្សារប្រពៃណីទូទៅសម្រាប់លក់ឲ្យពលរដ្ឋទិញយកទៅស្លស្លុកឬប្រឡាក់សាច់តាមផ្ទះ2តំបន់ឧស្សាហកម្មផ្គត់ផ្គង់ឲ្យបណ្ដាក្រុមហ៊ុនកែច្នៃអាហារដើម្បីរៀបចំជាអាហារសម្រាប់កម្មកររោងចក្ររាប់ពាន់នាក់ដែលបរិភោគប្រចាំថ្ងៃអាជ្ញាធរវៀតណាមបានបញ្ជាក់ថាសារធាតុល័ខគីមីជ្រលក់ក្រណាត់ដែលជនសង្ស័យប្រើប្រាស់គឺស៊ីបំផ្លាញសុខភាពពីខាងក្នុងយ៉ាងសាហាវបច្ចុប្បន្នជនសង្ស័យត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្នដើម្បីបន្តស៊ើបអង្កេតស្វែងរកបណ្ដាញពាក់ព័ន្ធផ្សេងទៀតមកផ្ដន្ទាទោសតាមច្បាប់